ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភ័ព្ភសុខភាពឧត្តមភាព Infinix 3ມັນចាក់ມັນលេបມັນវះកាត់គ្រាន់តែលាបប៉ុណ្ណោះព័ត៌មានទី3គឺថាមែនតែនហើយបាទកราวកគុកហើយសម្រាប់អ្នកលេងលបែងអនឡាញអ្នកលេងគេហៅថាអ្វីៗក៏គឺអនឡាញបច្ចេកវិទ្យាតែម្ដងបាទការយល់ដឹងពីជំនាញឆ្នាំនេះ ពុនដានឹងជំរុញសហគ្រាសក្នុងវិស័យលបែងពាណិជ្ជកម្មដែលគេហៅថាកាស៊ីណូនោះឲ្យចូលខ្លួនមកចុះបញ្ជីពុនដានិងបងពុនឲ្យបានត្រឹមត្រូវបាទបានត្រឹមត្រូវ នៅត្រៃនៅឆ្នាំទី2022នេះអគ្គនាយកដ្ឋានពុនដានៃกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានកំណត់ការងារជាអាចមួយចំនួនដើម្បីគ្រប់គ្រងចំណូលក្នុងវិស័យធំធំដែលជាសកលានុពលសម្រាប់ចំណូលពុនរួមមានការដំណើរឧបករណ៍វាស់ចំណុចស្រាបៀនិងពេទ្យជាគ្មានជាតិអាគុលកំណត់អតញ្ញាណចលនាទ្របគេហៅថា property ID ដើម្បីបញ្ជាក់ថាអចលនៈទ្របនីមួយនីមួយបានបងពុនរួចរាល់ជាវៀងការលក់ដូរអចលនៈទ្របដោយមិនបានបងពុនការធ្វើទំនើបកម្មយន្តការត្រួតពិនិត្យតាមដានការដឹកជញ្ជូនផលិតផលតេលសេឡាគេហៅថាប្រេងអន្តរជាតិបាទនេះជាភាសាបច្ចេកទេសតេលសេឡា និងគ្រឿងសំណងនិងវិធ uh, so uh, ីសាស្ត្រគ្រប់គ្រងលើប្រតិកម្មតាមប្រព័ន្ធ electronic ដែលគេហៅថា e-commerce ជាដើមតោះក្រៅពីការងារសំខាន់ៗទាំងនេះនៅការងារជាអាទិភាពមួយទៀតរបស់អគ្គនាយកដ្ឋានពុនដាគឺការជំរុញសកម្មក្នុងវិស័យលបែងប្រតិកម្មកាស៊ីណូនោះ ឲ្យចូខ្លួនមកចុះបញ្ជីបੁੰដានឹងបងពុនឲ្យបានត្រឹមត្រូវនេះបើយោងតាមសេចក្តីប្រកាសព័រមីនស្ដីផលិតផលការងារប្រម៉ូចំណូលពុនឆ្នាំ2021នឹងទិសដៅសម្រាប់អនុវត្តបន្តរបស់អក្យតិយ ுக ្ឋានពុនដាសេចក្តីប្រកាសព័រមីនបានជូនបានបញ្ជាក់ថា អគ្គនាយកដ្ឋានពុនដានឹងជំរុញសហការក្នុងវិស័យលបែងបរិជ្ជកម្មឲ្យចូលខ្លួនមកចុះបញ្ជីពុនដានិងអនុវត្តកតាបកិច្ចសារពើពុនឲ្យបានត្រឹមត្រូវស្របតាមច្បាប់និងបទបញ្ញត្តិស្ដីពីពុនដានិងច្បាប់ស្ដីពីការគ្រប់គ្រងលបែងបរិជ្ជកម្មអ្នកណោមពាណិជ្ជសេដ្ឋកិច្ចនៃរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកបណ្ឌិតគីសេរីវឌ្ឍ បានបង្ហាញពីការគ្រប់គ្រងចំពោះផ្នែកការជំរុញឲ្យមានប្រសិទ្ធភាពនៃការប្រមូលពុនលើវិស័យលបែងកាស៊ីណូលបែងកាស៊ីណូនិងឲ្យថាវិស័យនេះមានប្រក្រតីចំណូលច្រើនប៉ុន្តែប្រសិទ្ធភាពនៃការប្រមូលពុននៅតែមានកម្រិតពិសេសកាស៊ីណូអនឡាញបានកាស៊ីណូអនឡាញលោកបណ្ឌិត ទីសរៃវត្តបានបញ្ជាក់ឲ្យដឹងថាការល្អដែលមានការរឹតបន្តឹងឲ្យសហគ្រាសក្នុងវិស័យលបែងពាណិជ្ជកម្មមកបំពេញកាតព្វកិច្ចឲ្យបានត្រឹមត្រូវតាមច្បាប់ព្រោះតែវិស័យនេះមានប្រាក់ចំណូលចរន្តសន្តិសុខធោបដែលជាប្រមូលចំណូលពុនរបស់រាជរដ្ឋាភិបាលដើម្បីរកបានទុនកាន់ចរន្ត ក្នុងការអភិវឌ្ឍវិស័យផ្សេងផ្សេងទៀតសូមសូមជម្រាបថាច្បាប់ស្តីពីការគ្រប់គ្រងលបែងពាណិជ្ជកម្មត្រូវបានប្រកាសដាក់ឲ្យប្រើប្រាស់នៅច ong ឆ្នាំ2020ច្បាប់នេះមានគោលបំណងធានាការគ្រប់គ្រងបណ្ដុលលបែងពាណិជ្ជកម្មសមារសមហារនកម្មសមហារននឹងលបែងពាណិជ្ជកម្មដើម្បីរួមចំណាយជំរញក umn ានសេដ្ឋកិច្ច លើកម្ពុជាវិស័យទេសចរបង្កើតការងារប្រមូលចំណូលរក្សាសុវត្ថិភាពនិងសន្តិភាពសង្គមនៅឆ្នាំ2020ចំណូលពលលើវិស័យកាស៊ីណូសម្រេចបាន40លានដុល្លារធ្លាក់ចុះជាង50%ដោយសារជំងឺ Covid-19 បាទ40លានដុល្លារបងប្អូនបាទក្នុងមួយឆ្នាំបងប្អូនបាទច្រើនណាស់ ពន្តែបើតាមយោបល់តាមរបាយការណ៍ដោយសារគូវីដនេះគឺចុះអស់50% 50%ខ្ញុំសួរទៅវិញថាចុបលបែងកន្ទុយលេខប្រ მო ពុនបានដែលនៅនៅអាកន្ទុយលេខស្អីចាក់ឆ្នោតស្ដាប់ចុចអ៊ីនធឺណិតមើលចូលលបែងផ្សេងៗទៅទៀតតាមហាងកាហ្វេបងប្អូនខ្ញុំជឿបងប្អូនដឹងហើយនៅតាមហាងកាហ្វេ នៅតាមហាងកាហ្វេបងប្អូនប៉ុន្តែរឿងនឹងទៅចោះជួរឿងលបែងកាត់កន្ទុយលេខថាឡើយពូខ្ញុំตาខ្ញុំអស់ដិតខោរដោយសារកន្ទុយលេខឲ្យឮសពអីហាឮសពអីហាចាញ់អញ្ចឹងមកបាទចាញ់តែអញ្ចឹងតែម្ដងបាទអត់អត់យល់បាទខ្ញុំមិនយល់ទេស្លាត្រេនវីយូជឿជាក់លើទេបកសលបុតិដារបស់អស់លោកនេះ